បាទខ្ញុំបាទសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទដែលចូលមកទស្សនាកៅនៅតម្រុយបាទនៅវៀតណាមប្រចាំថ្ងៃរបស់លោកគ្រូឬក៏របស់ admin បាទតើពុកម៉ែបងប្អូនទាំងគ្នាសូមពឹងឲ្យពុកម៉ែបងប្អូនទាំងគ្នាជួយចុច like ក៏ដូចជា subscribe ក៏ដូចជាបើកនៅសារក្តឹងឲ្យ admin ម្នាក់មួយម្នាក់មួយផងពុកម៉ែបងប្អូនទាំងគ្នាបាទក្របរបស់យើងចោមចោមសាមិញពុកម៉ែបងប្អូនមើលខ្លួនឯងទៅបាទចោមចោមជាលេងពុកម៉ែបងប្អូនទាំងគ្នាសាមិញគឺចូលសាហាវមែនតើពុកម៉ែបងប្អូនទាំងគ្នាបាទឲ្យអូស0អូស8បាទយើងគឺថាយើងចូលអូស8នៅប៉ុស្តិ៍សេបាទសម្រាប់ក្របតូចបាទឲ្យត្រែង8 8 89មក87បាទស៊ីមកគ្រាប់បងប្អូនអរគ្នាអើយបាទស្ដាយស៊ីមកគ្រាប់តោះបើតែចូលខ្ទង់ដែរហើយចូលគ្រាប់ធំបាទ098បាទចូលគ្រាប់ធំ098គុណបាទប៉អាយកចូលត្រង់ហើយចូលគុណប៉ុន្តែដោយ admin ភ្ជាក់ហ្នឹងគ្រាប់ admin ឲ្យលេងគុណបាទគឺយើងចូលគុណ098គុណតោះពុកម៉ែបងប្អូនទាំងគ្នាជួយជួយ like subscribe បើកសារកដឹងអ្នកមួយឲ្យ admin មកបាទដើម្បីទទួលបាននៅតម្រុយល្អៗហេងហេងប្រចាំថ្ងៃបាទតោះចូល098គុណបាទសម្រាប់ក្របធំបាទតោះហើយពុកម៉ែបងប្អូនទាំងគ្នាជួយមើលវីដេអូឲ្យបានច្រើនច្រើនមួយរយៈនេះធ្លាក់ view អត់ឃើញមានពុកម៉ែបងប្អូនទស្សនាតោះសម្រាប់ពេលយប់បាទ admin អូស0អូ8បាទយើងឃើញថាយើងចូលអូ8បាទចូលអូ8នៅប៉ុស្តិ៍សេបាទចូលទៅប៉ុស្តិ៍សេឯនេះក្របធំមិនមានចូលទេបាទឲ្យត្រេង88 89មក85អានេះស៊ីរៀងឆ្ងាយបាទស៊ី3គ្រាប់ហើយ88 89មក85ចឹង85ទៅដល់88ស៊ី3គ្រាប់ប៉ុន្តែមិនអីទេយើងចូលអូសខ្ទង់ដែរបាទតែហេងហេងពុកបងប្អូនអរគ្នាហើយតម្រុយ admin ឲ្យគឺកម្រថាវាមិនចេញពុកបងប្អូនអរគ្នាភាគច្រើនគឺវាចេញប៉ុន្តែមិនដឹងវាចេញច្រើនក៏ចេញតិចចេញលេខត្រេងក៏ចេញយើងឲ្យតោះយើងទៅមើលតម្រុយថ្ងៃទី22ខែ5ឆ្នាំ2026តោះអុកតុងថ្ងៃនេះយើងអុកខ្ទង់8ក៏ដូចជាអុកខ្ទង់9បងប្អូនអរគ្នាបាទតោះហើយសម្រាប់អឺក្របតូចយើងមាន86 89 9មាន9ជាស្រ័យមាន9កុដ96បាទតែសិនបើហេងហេងបងប្អូនអរគ្នាហើយក្របធំយើងមានតោះពុកម៉ែបងប្អូនអាចមើលបានតោះជិតបើហេងហេងពុកម៉ែបងប្អូនអរគ្នាបាទអរគុណច្រើនបាទជម្រាបលាបាយបាយអរគុណបាទ។